បឋមទេសនាដែលព្រះអង្គត្រាស់ប្រកាសសម្ដែងអត់មានលក្ខលៀមអីទេសច្ចៈធម៌ទាំង4ហ្នឹងអ្នកទាំងអស់គ្នាដាក់ចិត្តស្ដាប់ដោយល្អដូចគ្នាប៉ុន្តែកម្រិតនៃការចាក់ធ្លុះធម៌ហ្នឹងមិនស្មើគ្នាទេអ្វីត្បិតតែជ្រះថ្លាដូចគ្នាក៏ប៉ុន្តែកម្រិតនៃការតាមដានក្រសែធម៌កម្រិតនៃការចាក់ធ្លុះធម៌មិនស្មើគ្នាទេធម្មទេសនាដំបូងហ្នឹងសម្រាប់គុណធម៌ក្នុងភាពជាមនុស្សមានតែម្នាក់គត់គឺព្រះអញ្ញាកនដាញ់កនដញ្ញៈហ្នឹងចឹងហ្នឹងហើយតក្កណានុពទានយើងដឹងហើយថាមិនមែនជាទានរវើរវាយចេះតែធ្វើទៅដោយមិនយល់នោះទេព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងអ្វីមកត្រូវតែនៅក្នុងវិស័យដែលយើងអាចគិតពិចារណាធ្វើត្បិតថាយើងនឹករលឹកចំពោះបុព្វការីដែលបានមរណកាលទៅយើងអាចមានវិធីក្នុងការនឹករលឹកយើងអាចមានសិទ្ធិក្នុងការនឹករលឹកប៉ុន្តែយើងអាចនឹករលឹកនៅក្នុងវិធីមួយដែលមានប្រយោជន៍បានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងរឿងនឹងទី1នៅក្នុងចំណងចិត្តរបស់យើងជាពុទ្ធជននោះការស្រឡាញ់រាប់អានគ្នាមិនមែនត្រឹមតែលក្ខណៈមេត្តាធម្មតាទេដោយច្រើនគឺនៅក្នុងលោភៈការជាប់ជំពាក់ការនឹករលឹកឬក៏ការនឹកឃើញចំពោះសេចក្តីល្អអីចឹងទៅមិនងាយឲ្យវាបាត់ចេញអំពីចិត្តនឹងទេតែងតែនឹកសំណោះអាឡោះអាឡ័យជាធម្មតាអញ្ចឹងប៉ុន្តែព្រោះតែមានត្រឹមតែការស្រឡាញ់មានត្រឹមតែការនឹកតែវិធីសាស្ត្រនៃការនឹកដ៏ត្រឹមត្រូវនោះសត្វលោកយើងលំបាករកហើយក៏ចេះតែបង្កើតនៅវិធីកម្មផ្សេងៗដែលប្រាសាហេតផលហើយมันមានប្រយោជន៍ទៀតផងឧទាហរណ៍ដូចជាយកទៅសែនចោលអញ្ចឹងទៅសម័យពីដើមសបូរអ្នកសែនអញ្ចឹងទៅសែនចោលគេអត់មានយកមកវិញទេហ្នឹងហើយដូច្នេះអញ្ចឹងព្រះអង្គឃើញថាអានឹងវាអត់ប្រយោជន៍ទេហ្នឹងហើយយើងឥឡូវសែនជ្រូកខ្វៃយកមកហូបខ្លួនឯងវិញមែនទេប៉ុន្តែសម័យពីដើមហ្នឹងគេសែនសែនឲ្យខ្មោចគេសែនចោលអញ្ចឹងមកហ្នឹងហើយប៉ុន្តែស្ទូខ្វៃហ្នឹងស្រួលស្រួលសម្អយរោមកើតរោគទៀតណាយូរពេកបើសម័យពីដើមហ្នឹងគឺសែនចោលដឹងថាសែនចោលពីព្រោះមានប្រវត្តិរឿងរ៉ាវព្រះអនុរុទ្ធលោកដារើសតារបស់គេសែនហ្នឹងយកមកឆាន់ហ្នឹងហើយអញ្ចឹងរបស់ដែលសែនចោលអញ្ចឹងទៅវាអត់ប្រយោជន៍ព្រះអង្គឃើញថាវាអត់ប្រយោជន៍សោះហើយក៏មិនកើតជាកុសលអ្វីដែរពីព្រោះវាគិតខុសរួចទៅហើយនៅពេលដែលយើងយកបាយយកទឹកយកនំយកចំណីយកទៅដាក់នៅមុខភ្នោឬក៏មុខទីលានបាឆាកន្លែងដុតហ្នឹងដោយបំណងថាឲ្យគាត់បានសោយឲ្យគាត់បានសែបសោយនឹងយល់ថាមានព្រលឹងមានភូតមានស្អីមកចាំទទួលនោះអ្ហ៎នេះឯងជាមិច្ឆាទិដ្ឋិណាជាសាសតៈទិដ្ឋិពីព្រោះកម្មុដាវត្តតៃលោកោសត្វលោកតែងប្រព្រឹត្តទៅតាមកម្មចុតិហើយតែងតែបដិសន្ធិបើម្នាក់ម្នាក់ងាប់ហើយនៅពលឹងយាមភ្នោបានអីបដិសន្ធិទៀតឥឡូវយើងគិតមើលអញ្ញាតញោមមែនទេ
គិតបន្តិចមើលងាប់ហើយយាមភ្នោងាប់ហើយយាមភ្នោហើយទៅកើតអីណាហើយយើងសែនគ្រប់តែភ្នោនឹងចងព្រលឹងទុកនឹងឯម៉េចយើងគិតមើលដូចយើងជាតិនេះក៏យើងមានជាតិមុនដែរមែនទេយើងមានជាតិនេះក៏មានជាតិមុនដែរតើញាតិញោមអាឡ័យភ្នោឯងអាឡ័យភ្នោជាតិមុនឯងណាទាំងអស់គ្នាអាឡ័យភ្នោជាតិមុនឯងនងឯងបើដឹងថាឥឡូវមកកើតជាតិនេះហើយបើដឹងថាភ្នោជាតិមុនហ្នឹងជាម្ចាស់ស្ត្រីនោះគឺកប់នៅកដាលភ្នំមកឥឡូវមកសម្រាកនៅផ្ទះឬក៏ទៅឯកនៅភ្នោហ្នឹងវិញហើយស្រាប់តែបងប្អូនសាច់ញាតិពីជាតិមុនចំណន់មុនមុនហ្នឹងតោះចិត្តជាទួតជាលួតជាលាគេកំពុងទៅសែនភ្នោយើងនោះណោះហើយយើងគិតធ្វើម៉េចទៅសែបសោយនោះហ្នឹងឯងម៉េចនោះឬក៏រនំប៉ាំងនោះណាថាពពុទ្ធតែយល់បេះដូងពពុទ្ធនឹងថាជួយអូជួយជួយពយលអូជួយប៉ុន្តែសัตว์លោកអត់បើកចិត្តដើម្បីគិតតែបន្តិចអត់បើកចិត្តអីដល់តែមិនបើកចិត្តគិតវាអត់យល់ដល់អត់យល់វាមានខឹងព្រះអង្គនឹងឯងហ្នឹងខឹងព្រះអង្គខឹងធម្មថ្មមិនអីទេគឺខឹងដល់ព្រះអង្គទៀតហ៎ព្រោះព្រះអង្គអ្នកនិយាយរឿងហ្នឹងបើព្រះអង្គមិននិយាយថ្មថ្មចេះរឿងហ្នឹងអត់ដឹងដល់មកគិតទៅឧទាហរណ៍ដូចរឿងថ្មនិយាយហើយនិយាយទៀតហ្នឹងព្រោះមានអ្នកថ្មីស្ដាប់ទៀតចេះនិយាយហ្នឹងលឿងជារឿងហ្នឹងគឺថាមិនបាច់ចេះអភិធម្មអីច្រើនប៉ុន្តែបើស្ដាប់ហើយគិតតិចបន្តិចយល់បណ្ដោយអាត្មាគិតថាអ្នកស្ដាប់អត់គិតទេមកអត់យល់ដែលព្រាហ្មណ៍ម្នាក់គាត់មានកូនហើយកូនស្លាប់គាត់យកបាយទឹកយកទៅដាក់កន្លែងបាឆាណោះណាអាឡាហណៈកន្លែងដុតហ្នឹងហើយហើយតែដាក់ហើយតាំងកូនអើយកូនតូចកូននៅទីណាឪពុកយកបាយមកហើយនំចំណីដែលកូនចូលចិត្តពុកយកមកហើយកូនមកបរិភោគចុះឃើញទេចេះនិយាយល្អម្នាក់ឯងចឹងទៅកើតឃើញអត់ហើយយើងឥឡូវមិនមែនល្អតែខ្វាយល្អដាក់ព្រះទៀតព្រះអង្គអើយព្រះអង្គស្អែកចាក់ឆ្នោតហ្នឹងហើយតែចឹងហើយកូនហ្នឹងមុននឹងស្លាប់ទៅគាត់មានចិត្តស្អាតបរិសុទ្ធចិត្តជ្រះថ្លាស្អាតចំពោះព្រះសម្មាសម្ពុទ្ធអាចិត្តស្អាតមុនស្លាប់ហ្នឹងក៏បដិសន្ធិនៅឋានតាវតឹងមើលថាតើបុណ្យអញបានដោយសារអីក៏បានដោយសារការញ៉ាំងចិត្តឲ្យជ្រះថ្លាចុះឪពុកអញកំពុងធ្វើអីកំពុងតែយំនៅមុខភ្នោហើយហៅកូនមកសែបសោយហ្នឹងហ្នឹងហើយគិតថាបើមកនិយាយបយលបដៅត្រង់ត្រង់ហ្មងពិបាកយល់គ្មានអីឲ្យឃើញណាអញ្ចឹងក៏និមិត្តធ្វើជាកូនក្មេងខ្វៀលគោមួយយកស្មៅទៅឲ្យគោងាប់ស៊ីណានៅក្បែរនងដែរយំហ៊ីគោអើយគោស៊ីស្មៅទៅបលយកមិនគំស៊ីគាត់នោះឃើញក្មេងយំអញ្ចឹងឈប់យំខ្លួនឯងទៅសួរអូនយំធ្វើអីគោខ្ញុំនេះវាមិនព្រមស៊ីស្មៅសោះវាដេករហូតដល់គាត់ទៅមើលគោងាប់បែរហើយគាត់ថាឈួតឈួតគោងាប់ណាចេះស៊ីវាងាប់ហើយមិនចេះស៊ីទេកុំភ្លើពេក
អីបានក្មេងទៅចុះមិញអុំឯងយំធ្វើអីហើយយំធ្វើអីកូនខ្ញុំងាប់ហើយដាក់ស្អីនោះដាក់ស្អីនោះដាក់បាយដាក់នំចំណីដែលកូនជូនចិត្តឲ្យកូនស៊ីហើយណាកូនស្លាប់ហើយហើយណាសាក់សពដុតអស់ហើយអឺជាមើលយើងអាណាឈួតជាងណោមិញថាឲ្យខ្ញុំភ្លើព្រោះគោខ្ញុំអត់ស៊ីវាងាប់ប៉ុន្តែគោខ្ញុំអត់តន់ដុតអស់មាត់ទេណាមាត់នៅណាមាត់វានៅណាជាកូនតែឯងមិនត្រឹមតែស្លាប់ទេដុតមាត់ខ្ទេចទៀតវាស៊ីតាមណាគាត់គិតអីឯងឈួតមែនឯងឈួតជាងឯងចុះក្មួយឯងនេះក៏ដឹងរឿងអញ្ចឹងចេះបញ្ញាក់បានទៅជាទេវបុត្រវិញថាលោកឪពុកខ្ញុំនឹងហើយជាកូនរបស់លោកឪពុកតែខ្ញុំមិនបាននៅនឹងទេខ្ញុំសោយកម្មតាមយថាកម្មរបស់ខ្ញុំព្រោះខ្ញុំបានធ្វើចិត្តជ្រះថ្លាមុននឹងស្លាប់ខ្ញុំបដិសន្ធិនៅតាមវតឹងហើយការយំរបស់លោកឪពុកនឹងអត់ប្រយោជន៍ទេគ្មានអ្នកដឹងទេបើខ្ញុំមកគ្មានអ្នកដឹងទេខ្លួនខ្ញុំនេះអាម្ចាស់រូបកាយនេះវាអត់នៅនឹងទេទៅតាមកម្មបាត់ហើយហើយបើគាត់ចេះហេចុះឯងដូចមិនដែលឃើញធ្វើបន់អីផងមិនក៏កើតទេវតាបានចង់ដឹងរឿងហ្នឹងទៅសួរព្រះអង្គទៅក៏ទៅសួរព្រះអង្គទៅពីនឹងមកគាត់យល់ច្បាស់ព្រះអង្គបញ្យល់ទៅក៏គាត់ឈប់សែនដាក់មុខភ្នោទៀតទៅគេយល់នឹងយល់អញ្ចឹងណាហើយគេឈប់អញ្ចឹងមែនណាអាត្មាពីមុនគិតថាវាមានតែក្នុងរឿងនិទានទេអារឿងយល់ហើយឈប់ហ្នឹងអាត្មាគិតថាមានតែក្នុងរឿងនិទានទេតែឥឡូវមានញាតិញោមសារភាពច្រើនមែនរឿងគេណារឿងយើងតែយល់ឈប់បានដូចគ្នាមានតែអន់អីជាងសម័យព្រះហ្នឹងហើយមានអ្នករួមឈួតជាមួយអាត្មាបាត់ហើយអាត្មាទៅពេញហ៎គាត់កូនចិនឆៅហ៎ពុកម្ដាយគាត់មកពីចិនមែនទេនិយាយខ្មែរអត់ច្បាស់ផងហើយស្រាប់ទៅស្ដាប់ធัวទៅគាត់ឈប់សែនកុំម៉ាក៏ឈប់ស្អីក៏ឈប់ធូបមកសរសៃក៏ឈប់អារោមទេវតាក៏ឈប់ឯងគាត់ធ្វើតែល្អគាត់ចង់ធ្វើអីធ្វើល្អហើយខ្មោចតាមចូលគ្រូសាគាត់រហូតមិនមែនទេឈប់គាត់ពីមុនខ្មោចចូលគាត់ឯងខ្មោចចូលគាត់រហូតដល់គាត់កថាពេលយល់ច្បាស់ពីរដងយល់ម្ដងស្ដាប់ដូចអាក្នុងពោះគាត់នឹងដាច់ព្រឹសដូចដាច់ពវៀនអញ្ចឹងវាយល់វារំភើបណាអញ្ចឹងឈប់អស់អាសែនស្អីស្អីអស់ប៉ុន្តែនៅសល់ចង្កៀងផ្ទះនៅសល់អាស្អីស្អីតិចសល់តិចស្ដាប់យូទៀតស្រុកតែព្រឹសមួយទៀតអស់រស់ចោលហ្មងនោះខ្មោចចូលឡែងកើតនៅពេលដែលគាត់មានលំនឹងផ្លូវចិត្តមែនទែនខ្មោចចូលគាត់ឡែងកើតប៉ុន្តែលោកខ្មោចនៅចូលកូនចូលប្តីគាត់នៅចូលហើយថ្ងៃមុនកូនចេះតែចង់គេចេះតែនំតនេះតនោះបយលកូនទៀតក្លាហានចឹងកូនឯកូនបើវាត្រូវងាប់ទៅមនុស្សហ៊ានក្លាហានដល់ប៉ុណ្ណឹងមិនធម្មតាណាញញុំច្រើនតែមនុស្សប្រុសរៀងក្លាហានបែបហ្នឹងតែស្រីមានសេចក្តីក្លាហានយ៉ាងនេះអាត្មាកោតសរសើរមែនតើរហូតមិនធំថាអាពាក្យថាបើមិនជឿកុំប្រមាថអីនេះគាត់ដាក់ជីវិតនឹងជីវិតគាត់ក៏ដោយជីវិតកូនក៏ដោយកូនឯកូនដើរផ្លូវព្រះម្ដងទៅឈប់ដើរផ្លូវមាគាត់ថាអញ្ចឹងណាដើរផ្លូវព្រះទៅផ្លូវព្រះស្រួលណាស់កូននឹងខ្លីទេចិត្តទេសមាធិនឹងតិចទេ
តែស្ដាប់ឲ្យតែត្រូវងាយហើយអស់ចាអស់ចាអីតែមនុស្សសម័យព្រះមនុស្សឥឡូវក៏អស់ចាដែរឲ្យតែស្ដាប់អ្នកខលនឹងអត់មើលអាត្មាហ្មងហ្នឹងហើយក៏អត់ដឹងហ៎ហ្នឹងហើយអឺញាតិញោមក៏ថាជើងកាអាត្មាឡាយទៅក៏ចាំមើលដែរតែវាអត់ដែរលោតដូចមុនអត់ដែរឃើញបើដឹងប្រាប់វិធីបន្តិចកូនកូនជួយប្រាប់ម៉ែផងចុច like page ហើយចុច see first មួយទៀតណា see first ឃើញមុនគេអាហ្នឹងវា alert ឲ្យឃើញមិនត្រឹមតែ like page ទេ like page ហើយចុច see first ចុច see first ហើយឲ្យតម្លៃទៅវា load ឲ្យឃើញនឹងចឹងនៅពេលដែលយល់ដូចម្សិលមិញចឹងអ្នកប៉ោយប៉ែតហ្នឹងបោះម្សិលមិញចឹងដែរឥឡូវគាត់អត់ប្របាក់តិចគាត់យកតែលុយសល់ពីសែនចោលដល់ធ្វើបុណ្យស្រួលណាប៉ិនសួរថាដែលអាត្មានិយាយអញ្ចឹងហ្នឹងចង់ឲ្យគេឈប់អីអាត្មាថាបើមិនយល់កុំឈប់អីធ្វើទៀតទៅលុយរបស់ញាតិញោមតើមែនទេហ្នឹងហើយបើមិនយល់ច្បាស់ថាអាហ្នឹងវាអត់ប្រយោជន៍មែនទេធ្វើទៀតទៅជាសិទ្ធសេរីភាពតើប៉ុន្តែអាត្មាបញ្យល់ទៅឃើញបានផលមែនអ្នកដែលយល់គាត់សប្បាយចិត្តមែនលែងរស់នៅក្នុងអំណាចខ្មោចឲ្យតែយើងនៅសុំសេចក្តីសុខពីរបស់ងឹតហ្នឹងយើងអត់តាន់មានសេរីភាពទេជីវិតយើងអត់មានសេរីភាពទេអ្នកដែលឃើញច្បាស់នៅសច្ចធម៌តែងរស់នៅដោយមានសេរីភាពវាអស់ខ្លាចព្រមតាមហេតុយើងពិចារណាតន្តិចទៅបានហើយថាឥឡូវបែងចែកទៅអ្នកសែននិងអ្នកមិនសែនណាអាយុវែងជាងដូចមិនមែនលើសគ្នាទេជីវិតនឹងវាតម្រូវប៉ុណ្ណាវាប៉ុណ្ណឹងដូចគ្នាថ្ងៃមុនគ្រូណានោះឡាយធ្វើឲ្យគេឆេះផ្ទះខ្លួនឯងបាត់គិតតែជួយគេវាភ្លេចជួយផ្ទះខ្លួនឯងទៅឆេះផ្ទះខ្លួនឯងបាត់ធូបទៀនច្រើនពេកហ៎ណាហ្នឹងហើយអញ្ចឹងបាននៅតែបញ្ញាស្មារតីនឹងយើងចាប់ដៃគ្នាតាំងពីមុនមកអ្នកកសាងវត្តមួយនេះវត្តហ្នឹងមួយលោកអង្ចារគណៈកម្មការកណាគ្រប់ព្រះអង្គមកក្រោយមែនក៏ប៉ុន្តែក៏ដូចតាយូអញ្ចឹងដែរបានស្ដាប់ធម៌តាំងពីដើមមកថាបើត្រឹមតែធ្វើដើម្បីយកបុណ្យធម្មតាឬក៏រក្សាប្រពៃណីធម្មតាហ្នឹងដូចមិនគួរធ្វើឯងវត្តច្រើនហើយវត្តច្រើនណាស់ក្នុងប្រទេសខ្មែរយើងហ្នឹងវាសឹងតែច្រើនពេក 5,000 វត្តជាងដែរហើយវត្តមួយមួយកសាងមិនមែនអស់លុយតិចណាហ្នឹងហើយតែយើងចង់ជាវត្តមិនមែនត្រឹមតែជាវត្តវាលោកតតវត្តលោកតាប៉ុណ្ណឹងទេហ្នឹងហើយយើងចង់ធ្វើឲ្យទៅជាវត្តអារាមដោយយកកិច្ចសិក្សាជាធំយកកិច្ចសិក្សាជាធំស្វែងយល់ជាធំហើយយើងគោរពប្រតិបត្តិតាមការដែលអាចធ្វើទៅបានមិនថាល្អជាងគេរឿងល្អយើងអត់អួតទេតែយើងតម្រង់តែការយល់ត្រូវហ្នឹងហើយយល់ត្រូវ
សិក្សាត្រូវនឹងយ៉ាងដូចពិធីទាំងឡាយដែលយើងនៅឲ្យមានយើងច្រោះយើងរែងយកតែណាដែលមិនប្រឆាំងជាមួយនឹងធម៌ណាដែលប្រឆាំងជាមួយនឹងការយល់ដឹងប្រឆាំងជាមួយនឹងធម៌ពិតប្រឆាំងជាមួយធម្មជាតិជីវិតមែនទែនយើងមិនបាច់ធ្វើទេពីព្រោះអីពីព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាបុគ្គលទូនមានគេយ៉ាងណាបើឈរនៅក្នុងកន្លែងដែលទូនមានគេយ៉ាងណាខ្លួនឯងធ្វើអញ្ចឹងសិនទៅបានវាមិនពិបាកបងថាអញ្ចឹងណាទូនមានគេយ៉ាងណាបង្រៀនគេយ៉ាងណាខ្លួនត្រូវធ្វើយ៉ាងនោះទៅមិនលំបាកក្រោយចុះអ្នកដែលមិនធ្វើទូនមានគេបានបង្រៀនគេបានទេបានតែវាពិបាកក្រោយមិនបានពិបាកក្រោយឧទាហរណ៍ថាបង្រៀនគេមិនឲ្យគេជឿរឿងប្រទេសផ្ដាស់ប៉ុន្តែខ្លួនឯងហ្នឹងនៅតែជឿអញ្ចឹងដូចម្ដេចដែលហៅថាពិបាកក្រោយវាលំបាកញ៉ាំងការពន្យល់របស់ខ្លួនឯងញ៉ាំងការបង្រៀនរបស់ខ្លួនឯងហ្នឹងឲ្យមានភាពចិញ្ចាចិញ្ចែកឡើងហ្នឹងអាហ្នឹងវាស្មើនឹងគិញគក់លក់ឆ្នាំស្រែងហើយញោមណាដែលនិយាយប្រាប់អាត្មាគាត់កូនគាត់ឬក៏គាត់ខ្លួនឯងផ្ទាល់ឯងលក់អាម្សៅផាត់មុខអោះហើយគាត់វាភ្លេចម៉ាក់កាយថ្ងៃហ្នឹងវាចេញអាមុនមកច្រើនណូចេញអាចរុយនឹងច្រើនមុនច្រើនហើយគាត់វាភ្លេចថាមុខគាត់ហ្នឹងវាអញ្ចឹងគាត់ទៅបញ្យល់គេអូអានេះលៀបទៅបាត់មុនអូអានេះចេញដល់អ្នកទិញហ្នឹងអង្គុយទៅសើចចុះមុខអ្នកមុខអ្នកលក់ណូមិនសិតអាចរុយហ្នឹងហើយអញ្ចឹងបានគេផ្សាយពាណិជ្ជកម្មគេយកតែមនុស្សមុខស្អាតស្រាប់ទៅហ្នឹងមែនទេអាម្សៅបំបត្តិមុនហ្នឹងសាកយកអ្នកកើតមុនទៅផ្សាយមកហើយទៅយកយកគេស្អាតស្រាប់ហ្នឹងហើយប៉ុន្តែពិតជួនកាលអ្នកហ្នឹងមិនបានលៀបអាដឹងផងមិនដឹងគាត់ទៅយកតែមគេហ្នឹងប៉ុន្តែមេគាដែលប្រពុតប្រាប់ថាបង្រៀនគេយ៉ាងណាខ្លួនកប់បីធ្វើយ៉ាងនោះនោះមិនមែនរឿងធ្វើទេមិនរឿងធ្វើទេណាមិនមែនដូចផ្សាយពាណិជ្ជកម្មទេណាអាផ្សាយពាណិជ្ជកម្មធ្វើទេអូទីហោថាបំបត្តិក្លិនខ្លួនឬក៏បំបត្តិអាចរុយគេមិនមែនយកឲ្យនរអ្នកហ្នឹងលៀបតាំងពីមានអាចរុយរហូតដល់អស់អាចរុយយកទៅផ្សាយគេទៅយកមនុស្សស្អាតស្រាប់ភ្លាមភ្លាមហ្នឹងយកមកផ្សាយអាហ្នឹងធ្វើទេក៏ប៉ុន្តែនៅក្នុងការដឹកនាំផ្លូវដ៏ត្រឹមត្រូវនេះអ្នកណាធ្វើអ្នកហ្នឹងគង់តែបរាជ័យឯងក្រោយដែលវាមិនមែនជារឿងពិតមែនទេឃើញទេចេញមកជួងការខ្លាំងប៉ាកែចេះបន្តិចទៅគេដឹងយូរទៅគេដឹងអត់យូរទេអញ្ចឹងបានជានៅទីនេះអាត្មាតែងតែប្រាប់អ្នកសហការរួមសហការជាមួយគ្នានឹងថាយើងមិនបាច់ចេញដំណើរឲ្យលឿនទេតែកុំឈប់ចេញដំណើរជារបៀបរត់ភ្លើងបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងប៉ុន្តែកុំឈប់មែនទេមួយជំហានក៏ទៅមុខដែរកុំឈប់យឺតតែទៅមុខត្រកត្រកគង់ទៅដល់និយាយមែនទេណាខ្ញុំកណាមិនដែលបានសម័យថាវត្តហ្នឹងបានដោះដាល់បានលោកមកច្រើនប៉ុណ្ណឹងណាមួយញោមមុនៗដល់ដឹងថាម៉េចពីមុនហ្នឹងណា
ហ្នឹងហើយគ្រូសឹមមិនតាន់មកមួយថ្មផងឃើញកន្លះថ្មអត់អីហ៎យ៉ះកាលហ្នឹងហៅមកមកទេអត់អីហ៎ហ្នឹងអឺអាត្មាទៅបរៀននៅកៅសវណ្ណចេញពីកៅសវណ្ណទៅអពេលញែកពេលញែកចេញពីពេលវិញញែកទៅកៅសវណ្ណបានមួយឆ្នាំក្នុងពេលកាលឆ្នាំអាត្មានាំកត់មកនៅជាលោកកាលហ្នឹងមានអីដល់បរៀនយូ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 ខ្លាចគ្រូធំហៅមកអត់មកណាឃើញអាត្មាមកកដាល់វាលស្រែអផ្សេងផ្សេងទៀតដែលថាដាក់ជាមុខងារនៅក្នុងក្រដាសស្នាមពីរអង្គទៀតអត់មកទេមកដល់ឃើញអាត្មាអង្គុយក្រោមស្លឹកកដបនោះឯឡានទំចាក់ដីត្រុយត្រុយឯលោកមកអង្គុយមើលអស់សង្ឃឹមមកស៊ីអីទេអញវាអត់មានអីសោះមកកន្លែងនេះអត់មានអីសោះទេអត់មានកូនដើមឈើមួយដើមក៏អត់ដែរហើយដីមិនអញ្ចឹងណាដីបាត់បឹងហ្នឹងហ្នឹងហើយហើយកាលហ្នឹងខ្ញុំជាកែវមនីប្រកេនតំណឹងមានតែមហតាទេហើយនៅខាងនោះបន្តិចទៀតលើកស្រះពីមួយខាងមកមកដាក់បានកាលហ្នឹងដីលើកបានតែ50ម៉ែត្រទេណាលោកហើយញញុំចាំហ្នឹងលើកដបងដល់មកហ្នឹងបានតែ50ម៉ែត្រ4ជ្រុងឯនៅមកពាក់កដាលទៀតហ្នឹងអាបានតែពាក់កដាលទេហើយធ្វើកូនកត់3ទឹកលឹកនោះហ្នឹងឯងហើយពេលដែលលើកដីនេះវាមិនតាន់មានអាកូនកត់ហ្នឹងទៀតជីកដីមកហ្នឹងអាប្រក់ស្លឹកហើយអាត្មាមកមើលអាឡានជីកហ្នឹងដាក់អាស្លឹកកដបមិនមែនស្លឹកកដបទេអាធាងថ្នោតទេដាក់គុំទេធាងដូងធាងថ្នោតដាក់ផ្គុំឯងគួយឯអ្នកដែលមានចុះបញ្ជីថាមកធ្វើជាមួយគ្នាមកដែរប៉ិនអត់មានឈ្មោះគ្រូសឹមឯកាលនោះប៉ិនគុំថាឈ្មោះគាត់នាំគាត់ខ្មាស់ហ្នឹងហើយអ្នកដែលមក3នៅក្នុងរចនាសម្ព័ន្ធ3ហើយសើបដាច់ញារោច្បាស់នឹងធัวទូបដូរជីវិតមានអីដល់មកដល់ឯងនំគួយកដាលវាលស្រែឯដើរមកមួយញោមនោះញោមប្រធានសាលាណាកបីដេញអាត្មានៅនោះឯងក៏មានតន់មានផ្លូវណាដើរកាត់ទឹកកាត់អីមកនោះអាត្មាពីក្មេងធ្លាប់ចិញ្ចឹមកបីធ្លាប់ជិះកបីបំបោលប៉ិនដល់កបីដេញម្ដងរៀងមកប៊ូវាលេងស្គាល់អាត្មាស្លៀកពាក់ចេះណាកាលហ្នឹងនៅសាមណេរនៅតកែវទៅបាំងស្គាល់គេនៅភ្នំដើរមកវិញកាត់ព្រៃដល់កាត់ព្រៃគេដោះជីវរធ្វើជាអាផ្លិតសមួយគេធ្វើដើរកបីមកម្ចាស់កបីប្រាប់ដែរថាកបីកាចអត់លឺកន្លែងនិយាយគ្នាមែនទេក្បីដេញរត់បោះជីវរចោលដល់រត់មកអងទៅលុកឡើងទៅលាទួលខ្ពស់អាត្មាបានដើមស្វាយមួយអញ្ចឹងមកថាពេលភ័យគំថាក្រនបើពេលភ័យគំថាក្រនបើណ៎ដល់ពេលហ្នឹងអាដើមស្វាយហ្នឹងក៏ឡើងអត់រួចដែរហើយពីក្មេងធ្លាប់រត់លេងលើដើមស្វាយហ្នឹងហើយដល់ពេលអញ្ចឹងទៅកបីវាមកវាមកវត្តអាជីវរអាត្មាបោះចោលនោះវត្តឆាច់ឆាច់ដាក់ជីវរអាត្មាអស់ហើយអាត្មានោះចិត្តនោះក្បែរដើមស្វាយនោះរេចប់ហើយលោកមកអង្គទៀនមើលអាត្មាសើចចំហមនឹងឲ្យវាវត្តអាជីវរនឹងឲ្យដល់ពេលមកហ្នឹងឃើញកបីវាងើបដាក់មែនទេអាត្មាឡើងប្រយផ្លត់ជើងដួលផ្លត់ណាអត់មានទេអត់មានអីហ្នឹងហើយប៉ុន្តែវាមានអាទំនុកចិត្តមួយស្មានដឹងមិនជាមួយមនុស្សស្មាននៅតែទុកចិត្តថានៅក្នុងមនុស្សយើងហ្នឹងប្រកបជាមានមនុស្សល្អនៅតែជឿជាក់ចឹងពីព្រោះមុនហ្នឹងមកបកកន្លែងហ្នឹងញាតិញោមខ្លះគាត់ថាតើទៅកន្លែងហ្នឹងគ្មានអ្នកទៅជាមួយទេ
ថាតែចឹងអូទៅសួរមិត្តភ័ក្ដិរៀនមួយគ្នាអូយទៅធ្វើអីចឹងយើងខំទៅថាឲ្យលើកទឹកចិត្តយើងឲ្យអឺហ្នឹងហើយដូចថាចឹងហើយក៏មាន idea ឬក៏ស្អីស្អីទៅដល់មានបន្ទុកទៅធ្វើស្អីចឹងហ្នឹងហើយអារឿងកណ្ដាលវាស្រ័យវាមួយយ៉ាងចង់ទៅធ្វើស្អីចឹងខុសគេខុសឯងចឹងហ្នឹងហើយហើយអាត្មានឹងវាមានអាគំនិតមួយកាលណខត់ជាចង់ចង់ដឹងថាធ្វើកើតអត់ហើយកាលហ្នឹងអញ្ចឹងបានថានៅពេលដែលយើងចង់សម្រេចចិត្តធ្វើអីមួយវាមានផ្លូវត្រូវជ្រើសរើសអអ្នកខាងអាមេរិកកំពុងមកចង់យកទៅនៅអាមេរិកផងហ្នឹងហើយញោមប្រុសកាលហ្នឹងមកទំឈឺឮថាអាត្មាដូចចង់ទៅហ្នឹងហើយដល់ចឹងទៅហើយនេះអត់តាន់កើតទេនៅបរិញ្ញកៅសវណ្ណឡើយទំបានទទួលពាក្យថាអញ្ញោមជាកែវមនីប្រកេនដីថ្មីថ្មីអញ្ចឹងនៅពេលនោះជំរើសច្រើនមែនតើហើយជំរើសយកណៃនេះចង់ដឹងថាធ្វើកើតអត់ហ្នឹងហើយនេះមិននិយាយមោទនភាពអីទេវាហើយតើហើយឥឡូវហ្នឹងបើនិយាយពីភាពដូចថាដាច់ខាតកម្រិតចិត្តឥឡូវនេះមិនថាចាញ់កាលមុននេះបើហ្នឹងហើយហ្នឹងហើយកាលហ្នឹងរងមុនធ្លាប់មុនមកឆានដែរហ្នឹងហើយហើយរងហ្នឹងមិនដឹងល្មិចបាក់ទៅលើគាត់ហ្នឹងហើយខ្ញុំតាមមកបាក់ទៅលើគាត់ហើយចឹងក៏អត់មកនឹងហើយកាលនឹងយើងអត់មានកាមេរ៉ាអីថតទុកណាហើយសមិទ្ធផលទាំងអស់ដែលកើតឡើងហ្នឹងវាមិនមែនកើតឡើងដោយសារយើងដើររៃអង្គះអីទេតាំងពីដើមមកហ្នឹងហើយក៏សូមឲ្យនៅតែអញ្ចឹងតទៀតណាយើងខំតែរៀនខំតែគោរពប្រតិបត្តិនិងចែកចាយចំណេះដឹងញាតិញោមណាមកឃើញអីធ្វើហ្នឹងបើមិនឃើញទេមកវិញអង្គុយឲ្យស្រួលហើយទៅវិញទៅកុំឲ្យពិបាកចិត្តអញណាទៅវត្តលោកបំបានចូលអីដូចមិនកើតទេស្មាតដើរប្រសាទអាហ្នឹងមិនដើរទេសនាចូលប៉ុនដល់នៅស្រុកខ្មែរទៅអាមេរិកចូលប៉ុនអាមេរិកទៀតសឿងអញ្ចឹងណាមានវត្តមួយអាត្មាលើគេបកាយគ្នាគេម្រងកំពុងច្បាក់អីគេទេអីយើងចិត្តធ្វើបាបនការប្រមូលលុយសងគេផងតើហៅលោកនឹងមកទេគេចូលលុយទេសនាអស់បានអីធ្វើណាបានទៅដល់ថ្មទេថ្មថាទេថ្ងៃនេះត្រូវចូលបនច្រើនតិចតាំងអាចារ្យគណៈកម្មការគេមើលមុខគ្នាថ្មថ្មទៅប្រមូលលុយណាហ្នឹងហើយបានច្រើនវិញបានដូចប្រមាណ1000ដូច1000ជាឬ2000គឺទៅកាត្មាចូលជួយសងតំណឹងទៅអូគេសប្បាយចិត្តគេមុនទៀតថ្ងៃក្រោយចាំថាតែមួយបានហើយរបៀបមិនចេះមិនមែនជ្រះថ្លាងធัวទេចង់បានលុយទេហ្នឹងហើយចាំមិនថាបើអ្នកណាជ្រះថ្លានឹងធัวមែនទេអាហ្នឹងបានយោប៉ុន្តែដល់ពេលឃើញលុយច្រើនចង់មុនទៀតកាលពីមុនមានអ្នកមុនមានអ្នកទំទាស់អត់ចង់ឲ្យទៅដល់ចូលលុយច្រើនចង់មុនទៀតមេត្រូធัวទេអាហ្នឹង
ហើយមនុស្សតដាក់គោលយល់លុយជាសំខាន់ហើយតិចឆ្លោះគ្នាហើយនៅទេមែនអត់នងហើយខ្ញុំនិយាយអីបែកទៅដល់ហ្នឹងចឹងម៉ោងម៉ានអីហ៎នឹងហើយហ្វាហ្វាអីចឹងអ្នកភ្នំពេញមានអីហ៎ថ្ងៃហ្នឹងបានមកនោះបំណងអីអចាំមកស្គាល់វត្តហ៎អានឹងលើកទី1ហ៎មកស្គាល់អបសាធុនឹងហើយនឹងហើយមកមិញគាត់ជួកសាងច្រើនឡងវាផងអីគេនោះប្រដាប់ឆាន់នោះមកកកនឹងហើយនឹងប្រាប់គាត់ទៅចឹងណាអញ្ចឹងចិត្តដល់ម៉ោងឆាន់ប៉ុណ្ណឹងហើយមិនតអីតទៅទៀតទេហើយកម្មវិធីប្រាប់កណ្ដាលគ្រប់ព្រះអង្គឆាន់ហើយយើងជួបជុំគ្នាជួបសាលាទៅជួបសាលានេះធំសាលាវិញសាលាបល័យណាអត់តាំងរៀបចុះទៅរៀបផ្លែទៅកាន់តុកមួយម្នាក់អុយមានស្អីបាក់យើងហ្នឹងហើយហើយញាតិញោមហូបបាយហើយជួបជុំគណៈកម្មការប្រជុំមួយផ្លេតអាទៅវិញហ្នឹងហើយកម្មវិធីបន្តអញ្ចឹងហ្នឹងចេញពីឆាន់ហើយយើងជួបជុំគ្នាអញ្ចឹងប៉ុណ្្នឹងចុះបើមិនតទៅទៀតទេហើយម្ចាស់ប៉ុនគឺបាសការឃីកំលៀងហើយនឹងកូនប្រុសឃីកំហោអមែនហ្នឹងដីគាត់នឹងឆនកឹមហោហ្នឹងហើយហើយនឹងកូនស្រីរបស់គាត់ឆនលីនដាដែលបានធ្វើថ្ងៃនេះហើយញាតិញោមនៅទីនេះក៏បានចាត់ចែងតាមសំណើរបស់ម្ចាស់ទៀនហើយសូមជ្រះថ្លាថាហាក់បីដូចជាបានមកបំពេញធ្វើដោយខ្លួនឯងហើយមានញាតិញោមចូលរួមដែរហ៎នឹងពុទ្ធបរិស័ទនៅទីនេះអ្នកវត្តអ្នកក្រៅវត្តញោមភ្នំពេញនឹងចូលរួមថ្ងៃនេះដែរហ្នឹងហើយអាត្មាក៏ចូលរួមដែរអនុមោទនា